បាទសូមគោរពនឹងជម្រាបសួរបងប្អូនប្រជាពលរដ្ឋដែលនិយមតាមដានអត្ថបទស្ដីអំពីសុខភាពសម្រាប់ថ្ងៃនេះខ្ញុំបាទគឺមានអត្ថបទដែលពាក់ព័ន្ធទៅនឹងបញ្ហាមិនធ្លាប់ដឹងសោះថាទឹកទំពាំងបាយជូរក្រៀមជួយលាងសម្អាតជាតិពុលពីថ្លើមនិងច្រោះសម្អាតសរសៃឈាមតើអ្នកដឹងទេថាទឹកទំពាំងបាយជូរក្រៀមអាចជួយបណ្ដេញជាតិពុលចេញពីថ្លើមនិងច្រោះសម្អាតសរសៃឈាម លោកអ្នកត្រូវការគ្រឿងផ្សំតែ2ប៉ុណ្ណោះដើម្បីរៀបចំលាងសម្អាតថ្លើមនេះ 1 ទឹក 2 ពែងដែលមានចំណុះ400 មីលីលីត្រ 2 ទំពាំងបាយជូរក្រៀម 156 ក្រាមចំណាំទំពាំងបាយជូរក្រៀមមិនត្រូវរឹងពេករឺទន់ពេកនោះទេចំពោះការអនុវត្តវិធីធ្វើដោយគ្រាន់តែលាងទំពាំងបាយជូរក្រៀមទុកមួយឡែកសិនដាក់ដាំទឹកក្នុងកូនឆ្នាំងឲ្យពុះដាក់ទំពាំងបាយជូរចូលទៅក្នុងទឹកពុះ រួចបើកភ្លើងរឹមៗក្នុងរយៈពេល20នាទីស្រិតទឹកច្រកទឹកនៅក្នុងដបរក្សាទឹកនៅកន្លែងត្រជាក់ល្មមរហូតដល់ព្រឹកសឹមកម្ដៅវាអ៊ុនៗម្ដងទៀតផឹកវាមុនពេលពិសាបាយពេលព្រឹក30នាទីអនុវត្តដដែលៗឲ្យបាន4ព្រឹកជាប់គ្នារួចហើយសម្រាប់4ថ្ងៃចាំបន្តនៃការអនុវត្តនេះ4ព្រឹកម្ដងទៀតជាការស្រេចការអនុវត្តបែបនេះរួចហើយគឺស្មើនឹងលោកអ្នកជួយការពារថ្លើមឲ្យមានសុខភាពល្អជាប្រចាំ បាទសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅសម្រាប់លោកអ្នកដែលបានចំណាយពេលវេលាតាមដានចំពោះអត្ថបទស្ដីអំពីសុខភាពនេះ។